ព័ត៌មានក្នុងសង្គមសិល្បៈយើងណែវិញបាទអញ្ចឹងយើងបានស្គាល់ពិធីករដែលមានល្បីប្រចាំទូទួប៉ុបអាយ័នបាទអញ្ចឹងគឺជាលោកជាសវណ្ណរិទ្ធបាទអញ្ចឹងពិធីគូបម្លារបស់លោកបានផ្លាស់ប្ដូរមកពិធីសូត្របុណ្យដើម្បីឡើងគេឋានទៅវិញបាទអញ្ចឹងនេះគឺជាព័ត៌មានថ្មីអំពីលោកជាវណ្ណរិទ្ធបាទជាពិធីករព្រោះទួប៉ុបអាយ័នបាទដែលមានរូបសង្ហាបាទអញ្ចឹងរីទីទស្សនាសាប់ទាំងអស់គ្នាបាទខ្ញុំពេញតារាសម្ដែងជាពិធីក៏ដល់ល្បីឈ្មោះប្រចាំទូទួបាយ័នលោកជាសវណ្ណរិទ្ធកាលពីផ្សំមិញនេះបានធ្វើពិធីសូត្រមន្តឡើងផ្ទះថ្មីនៅក្នុងបុរីពិភពថ្មីចំការដងក្នុងថ្ងៃខួបកំណើតរបស់ខ្លួនបាទតាមគេហាត់ទំព័រវេស៊ូរបស់អ្នកនាងបេឡាដែលជាត្រូវជាភរិយារបស់លោកជាវណ្ណរិទ្ធបានប្រាប់ឲ្យដឹងថាខួបកំណើតតបងឆ្នាំនេះខុសពីសពដងរដងយើងជប់លៀងតែឆ្នាំនេះយើងសូត្រមន្តឡើងផ្ទះថ្មីបាទនេះគឺជារឿងដែលល្អមួយបាទគឺគាត់ពេញផ្ទះគឺនៅបរិយបាទនៅចិត្តបរិយចការដងបាទគួយដឹងផងណាដែលថាពិធីកនឹងតារាសម្ដែងសម្បូរប្រជាប្រិយភាពគឺលោកជាសុវណ្ណរិទ្ធបានរៀបការជាមួយអ្នកនាងសុភិបបោសជាហៅបេឡារួចអស់រយៈពេលជាច្រើនឆ្នាំមកហើយនឹងមានកូនប្រុសគួរឲ្យស្រឡាញ់ម្នាក់ឈ្មោះហ្វេមផងដែរបាទអញ្ចឹងនេះគឺជារូបភាពដែលគាត់ដល់ឡើងគេហាក់ឋានថ្មីគឺនៅបរិយនៅចំការដងបាទអញ្ចឹងពិតជាពិធីគូកំណត់គឺធ្វើចំថ្ងៃឡើងគេឋានផ្ទះថ្មីបាទអញ្ចឹងបាទនេះគឺជារូបភាពទាំងស្រុងដែលថតផ្ដិតយកពីផ្ទះរបស់លោកជាសវណ្ណរិទ្ធតែម្ដងបាទបាទអញ្ចឹងគាត់បានឡើងផ្ទះថ្មីបាទគឺនៅចការដងនេះគឺជាកូនដែលគួរឲ្យស្រឡាញ់របស់លោកបាទបាទសូមអរគុណសម្រាប់ការតាមដានព័ត៌មានសង្គមសិល្បៈនៅប្រទេសកម្ពុជាយើងឯនេះបាទរីករាយ Subscribe Share and Comment ដើម្បីទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទសូមអរគុណ